សួស្តីយើងទាំងអស់គ្នាចូលចិត្តថតរូបនិងរក្សាទុកឯកសារផ្សេងៗប៉ុន្តែពេលខ្លះ memory ទូរស័ព្ទយើងអាចជាបញ្ហាក្នុងការរក្សាទុកសូមស្វាគមន៍មកកាន់វីដេអូបណ្ដុះបណ្ដាលរបស់មជ្ឈមណ្ឌលកម្ពុជា 4.0 ថ្ងៃនេះដែរមជ្ឈមណ្ឌលកម្ពុជា 4.0 សូមធ្វើការណែនាំពីកម្មវិធី Dropbox កម្មវិធី Dropbox គឺជាកម្មវិធីដែលដូចជា flash drive មួយសម្រាប់ឲ្យអ្នកផ្ទុកឯកសារភ្លាមៗទៅកាន់ cloud មិនត្រឹមតែប៉ុណ្ណោះអ្នកអាច scan files ជា PDF ឬក៏ជា file JPEG ដើម្បីធ្វើការចែករំលែកទៅកាន់អ្នកដែលធ្វើការជាមួយអ្នកឬក៏នរណាម្នាក់អ្នកអាចធ្វើការទាញយកកម្មវិធី Dropbox បានតាម Google Play Windows Store និង App Store តោះកុំឲ្យខាតពេលយូរសូមទៅកាន់ App Store របស់អ្នកដើម្បីធ្វើការទាញយកកម្មវិធីទាំងអស់គ្នាសូមចូលទៅកាន់ Search រួចសរសេរពាក្យ Dropbox រួចចុចប៊ូតុងទាញយកបន្ទាប់ពីការទាញយកនិងការដំឡើងបានបញ្ចប់ logo របស់កម្មវិធី Dropbox នឹងបង្ហាញនៅក្នុង home screen របស់អ្នកដូចនេះសូមធ្វើការបើកកម្មវិធីក្នុងការប្រើប្រាស់កម្មវិធី Dropbox ដំបូងតម្រូវឲ្យអ្នកមាន account បើសិនជាអ្នកមាន account ស្រាប់អ្នកអាច sign in ចូលប៉ុន្តែសម្រាប់អ្នកដែលមិនទាន់មាន account សូមជ្រើសរើសយក create account អ្នកអាចបង្កើត account ថ្មីរបស់ Dropbox ដោយ3វិធីគឺប្រើប្រាស់ ID របស់ Apple ឬក៏គណនី Google ឬក៏តាមរយៈ email ថ្មីសូមធ្វើការចុច cancel បើសិនជាអ្នកចង់ប្រើប្រាស់កម្មវិធី Dropbox ជាលក្ខណៈ basic ធម្មតារួចចុច skip ចុច allow ដើម្បីអនុញ្ញាតឲ្យកម្មវិធីផ្ញើសេចក្តីជូនដំណឹងផ្សេងៗទាំង home របស់កម្មវិធី Dropbox នឹងបង្ហាញដូចនេះហើយសម្រាប់ប៊ូតុងធំៗទាំងពីរដែលនៅខាងលើនេះគឺជាប៊ូតុងដែលចូលទៅមុខងារសំខាន់ទាំងពីរមានដូចជាចូលទៅកាន់មុខងារ scan ឯកសារនិងប៊ូតុងចូលទៅកាន់មុខងារថតរូបឬរក្សាទុក file នៅក្នុង Dropbox ភ្លាមយើងចូលទៅកាន់មុខងារ scan ឯកសារទាំងអស់គ្នាចុចប៊ូតុង OK ដើម្បីអនុញ្ញាតឲ្យកម្មវិធីប្រើប្រាស់កាមេរ៉ារបស់អ្នកជ្រើសរើសរូបភាពឬក៏ឯកសារណាមួយដែលអ្នកចង់ scan រួចតម្រៀបឯកសារឬរូបថតរបស់អ្នកដើម្បីធ្វើការថតយកនៅទំហំ ratio A4 កម្មវិធីនឹង adjust ឯកសាររបស់អ្នកជាលក្ខណៈក្រដាស scan សខ្មៅផងដែរអ្នកអាចកែប្រែ file scan របស់អ្នកដើម្បីបដូរកម្រិតផ្សេងៗពន្លឺនិងបន្ទាប់អ្នកអាច adjust file របស់អ្នកនៅទំហំប្រភេទនៃ file រូបភាពនិងទីតាំងដែលអ្នកចង់បង្ហោះចូលនៅពេលដែល file របស់អ្នកត្រូវបាន scan រួចអ្នកអាចចែករំលែក file របស់អ្នកភ្លាមៗទៅកាន់នរណាម្នាក់ឬក៏អ្នកអាច review មើលសារជាថ្មីតោះយើងទៅកាន់មុខងារផ្សេងមួយទៀតដែលមុខងារមួយនេះគឺអនុញ្ញាតឲ្យយើងថតរូបឬជ្រើសរើសរូបដែលមានស្រាប់នៅក្នុងទូរស័ព្ទរបស់អ្នកដើម្បីបង្ហោះចូលទៅក្នុង Dropbox របស់អ្នកចុច allow access to all photos ដើម្បីអនុញ្ញាតឲ្យកម្មវិធីចូលទៅកាន់រូបភាពរបស់អ្នកជ្រើសរើសរូបភាពណាមួយឬក៏ច្រើនដើម្បីបង្ហោះចូលទៅក្នុង Dropbox របស់អ្នកដើម្បីរក្សាទុករួចចុច next បន្ទាប់អ្នកអាច adjust photo របស់អ្នកជា file ផ្សេងៗនិងអ្នកអាចជ្រើសរើស file folder មួយណាដែលអ្នកចង់បង្ហោះចូលគ្រប់ឯកសារទាំងអស់ដែលអ្នកបានបង្ហោះចូលទៅក្នុង Dropbox របស់អ្នកឯកសារទាំងនោះនឹងនៅក្នុង folder របស់ files ដែលនៅប៊ូតុងខាងក្រោមនេះនៅជិត home និងប៊ូតុងបន្ទាប់ដែលនៅខាងក្រោមមានដូចជាការបង្កើតថ្មីចូលទៅកាន់ folder រូបថតរបស់អ្នកនិងចូលទៅកាន់គណនីរបស់អ្នកនៅក្នុងគណនីរបស់អ្នកមានមុខងារផ្សេងៗជាច្រើនទៀតដូចជាមុខងារមើលទំហំ space ដែលនៅសល់នៅក្នុង Dropbox របស់អ្នកមុខងារភ្ជាប់ឧបករណ៍ប្រើប្រាស់អេឡិចត្រូនិករបស់អ្នកផ្សេងទៀតចូលទៅក្នុង Dropbox តែមួយមុខងារដែលអនុញ្ញាតឲ្យកាមេរ៉ារបស់អ្នករាល់ពេលការថតរូបគឺបង្ហោះចូលទៅក្នុងកម្មវិធី Dropbox ផ្ទាល់អូតូទាំងនេះគឺជាការណែនាំពីកម្មវិធី Dropbox រាល់ការប្រើប្រាស់លក្ខណៈ basic ទាំងអស់អ្នកនឹងទទួលបាន 2GB ដ៏ឥតគិតថ្លៃបើសិនជាការប្រើប្រាស់ត្រូវការចងចាំច្រើនជាងនេះអ្នកអាចជ្រើសរើស subscribe Dropbox Plus បាន
ជាចុងក្រោយម្ចាស់បដូរកម្ពុជា 4.0 សូមអរគុណដល់អ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូថ្មីៗទៀតខ្ញុំបាទសូមជម្រាបលាដើម្បីទទួលបានព័ត៌មានថ្មីៗអំពីបច្ចេកវិទ្យានិងការអភិវឌ្ឍសេដ្ឋកិច្ច Digital នៅកម្ពុជាសូមចូលទៅ Join Telegram Channel របស់មជ្ឈមណ្ឌលកម្ពុជា 4.0